ស្មើជាមួយនឹងប្រឆាំងនឹងអល់ឡោះស្លាប់ពេញសិទ្ធអត់សំយ៉ាងនៅក្នុងគីឡាអ៊ូឡាម៉ាអត់សំយ៉ាងនឹងស្ទើរតែចង់ទៅកាហ្វេបាត់ទៅហើយអត់សំយ៉ាងហើយអត់ពោះទៀតអត់ពោះនេះបានន័យថាប្រឆាំងនឹងអល់ឡោះស្មាតាឡាដោយសារអល់ឡោះស្មាតាបើសិនជាអ្នកឯងមានជំនឿថាអល់ឡោះស្លាជាម្ចាស់របស់អ្នកអ្នកឯងត្រូវតែពោះអ្នកយើងរស់នៅធម្មតាអាអត់ពោះក៏មានអាពោះក៏មានអាពោះមកកណាត់ថ្ងៃក៏មាននៅលេឡំនេះច្បុកច្បល់ពេញនឹងអស់បើសិនយើងអត់ទៅយល់អអ្វីដែលហៅថាបុព្វអញ្ចឹងកន្លែងហ្នឹងយើងគួរតែគិតមិនយើងគួរតែគិតពីព្រោះខ្លួនយើងទាំងអស់នេះស្លាប់ខ្លួនទាំងអស់យ៉ាសិតទាំងអស់និងនំយ៉ាសិតនឹងទៅវិញទាំងអស់គ្មានអ្នកណាម្នាក់ដែលអមតៈនៅលើលោកីនេះទេអត់មានអ្នកម្នាក់នៅអញ្ចឹងបើសិនណាយើងដឹងតែខ្លួនយើងអត់អាចអមតៈនៅលើឌុនយ៉ានេះយើងត្រូវតែស្លាប់ទៅវិញជួបនឹងអល់ឡោះស៊ុមាតាឡាអ្វីដែលយើងត្រូវយកអល់ឡោះស្លានឹងសួរទី1គឺសម្បះយ៉ាងក្រោយអំពីសម្បះយ៉ាងហើយនឹងគិតបញ្ជីបុះបុះមិនអត់គិតទេមិនមែនគឺថាថ្ងៃបុះអត់អត់អាអ្នកបុះហ្នឹងវាបានប៉ះឡាប៉ិនប៉ះឡានឹងប៉ិនម៉ាមើលអត់ឃើញដែរហើយបុះទៅអញអត់ក៏អត់ឃើញតណាអញនៅឈ្មោះហ៊ីមដែលអញអត់បួងឃើញគេដូរឈ្មោះអញទៅឈ្មោះអាលិលឈ្មោះអាថ្នោតឈ្មោះអាដូងណានៅឈ្មោះហ៊ីមដែលនៅឈ្មោះអាប់ឌុលឡោះដែលអញអត់បួងផងអត់អីទេឈ្មោះយើងនៅឈ្មោះដែរនៅឈ្មោះអាប់ឌុលឡោះឈ្មោះអ៊ីប្រាហ៊ីមដែលក៏ប៉ុន្តែយើងត្រូវដឹងថាក្នុងមួយថ្ងៃនៃអានបួងនេះគឺវ៉ាយ៉ាប់ត្រសងអល់ឡោះស៊ុបហានតាឡាវិញអញ្ចឹងបាននៅខាងម៉ាឡេខាងអីមិនឃើញទេកាលតែគាត់អត់បានបួសពីក្មេងមកច្រើនពីរាប់ឥឡូវគាត់យកមកកាហ្វារ៉ាត់អង្គយកអង្គយកមកចែកយើងអង្គកាហ្វារ៉ាត់របស់គាត់គាត់យកអង្គនោះសងអង្គគាត់អត់បានបួសនោះយកមកចែកយើងហើយយើងចេះអត់អេថ្ងៃណាហើយខ្លួនឯងអត់បួសលីងហ្នឹងការពិតយើងត្រូវសងចានយើងគាត់ទៀតការពិតទៅគាត់សងមកបោយើងត្រូវពីយើងមកអត់បួសចានយើងគាត់យកមិនអត់ទេយករបស់គាត់ស្រួលជាងមកយើងអត់មានត្រូវឲ្យលីងនេះចេញចេះវិញអញ្ចឹងយើងត្រូវដឹងថាបួសនេះរត់ដំណោះស្រាយអត់មានអញ្ចឹងបានថាវាជាកាតព្វកិច្ចមួយដែលអ្នកអ៊ីស្លាមពិតប្រកបនោះត្រូវតែបួសអត់អត់បានរស់ច្រកអត់បានតួណាមានច្រកណាមួយបើសិនជាអត់បួសបានអត់លឹងនៅស៊ីហាតបដានលឹងស្រួលបួលប៉ុន្លឹងរៀងដូចខ្ជិលឡារៀងដូចអត់ចង់បួសមានច្រកណាមួយដែលកិច្ចបានអត់ទួនជួលមកមួយថ្ងៃ50ដុល្លារបានអត់អត់គឺអត់មានសម្រាប់ច្រកដែលដោះស្រាយបួសនឹងអត់ឲ្យបួសបាននឹងគឺអត់មានយ៉ាងហ្មងត្រូវតែបួសដោយសារអល់ឡោះស្លាមានហ្វរឌូនេះបានន័យថាជាកតបកិច្ចដែលយើងទាំងអស់គ្នាមិនអាចអត់បានត្រូវតែបួសយ៉ាងហ្មងអញ្ចឹងសួរថាបើសិនណាជាយើងសល់ឬក៏លែងចោលច្រើនកាលពីក្មេងអត់បានបួសយើងត្រូវដំណោះស្រាយប៉ុណ្ណាយើងមានតែមួយទេមើលបើសិនមានសមត្ថភាពកបឡើងវិញហើយនឹងសុំអះអំពូនអំពីអល់ឡោះស៊ុបតាឡានៅអ្វីដែលយើងអត់សមត្ថភាពហើយនឹងយើងសងកាហ្វារ៉ាត់ទីហៅបងភៀកកទៀនដែលយើងលែងចោលហើយលឹមឆ្ងល់ដែរមិនតបងប្អូនយើងទាំងអស់ហ្នឹងជួនលក្ខណៈខ្លះលឹមគិតថាប្រហែលជាអត់មានខ្វះបួសទេតាមើលបួសអត់មានខ្វះទេដោយសារយើងអត់ធ្លាប់ដែលឮមិនតបងប្អូនអស់សួរអំពីបញ្ហាហ្នឹងអត់ដែលសួរថាតួណាលឹមខ្វះបួសកាលពី10ឆ្នាំមុន2ថ្ងៃត្រូវធ្វើម៉េចដោយសារលឹមអត់មានសមត្ថភាពបួសសងទេអត់ដែលឮសំណួរនឹងសួរហើយកាលពីសម័យអពតនោះលឹមអត់បានបួសទេហើយលឹមធ្វើម៉េចអត់សូវមានសំណួរហ្នឹងហ្មងអញ្ចឹងពេលដែលអត់មានសំណួរហ្នឹងហើយបានជួនទួនគាត់គិតថាប្រហែលជានៅក្នុងសង្គមអ៊ីស្លាមយើងប្រហែលជាអត់មានអ្នកដែលលែងបួសទេប្រហែលជាបួសទាំងអស់ពេញមួយខែរ៉ាម៉ាដានអត់មានណាលែងម្នាក់តាមមើលហើយក៏អត់មានដែលលឺសុស្ត្រីណាម្នាក់សួរថាទួនលឹងសម្រាលកូនក្នុងខែបួសដែលបានមួយថ្ងៃមួយខែហ្នឹងដោយសារសម្រាលក្នុងហ្នឹងក៏អត់មានដែលលឺសំណួរហ្នឹងអញ្ចឹងប្រហែលជាយើងគិតថាអត់មានចោះប្រហែលជាបួសពេញអត់ដែលដាច់ឬក៏មិនដែលមានអ្នកលែងបួសដែរប្រហែលជាយើងសង្ឃឹមថា
Muslim, nó sọc dương mà hai dân ngâm đàn chân cho. Tại bà sinh chìm miền, mây này dân trâu xua, đó xa ní chìa phân đu cá bất ảnh ní thông chiên dương rô xí thiệt. Thông chiên dương tôn chọc trầy, thông chiên dương tôn lộ ấy, ấy văn nó cũng sao, thông chiên dương tôn lộ nôm thông dương ấy thông hò. Đó xa về cư chìa cà tắp bà cách xông rạp ngay kìa mát, xông rạp khuôn dương tôn ngay ác hiến hạt. Chúng dân tôi xua, dân tôi chung hồ, dân tôi rõ đâm nó sai xung rạp chỉ vượt dương ở miền sốc kẹt mình cố lột ngay kìa mát. Anh đang đâm nó sai xung rạp chỉ vượt dương ta. Hãy bà dương thư ạ cả, lần ưu thì họ chạy xài mua xua cho. Bà xin nông nói nó ở miền chú mô. Nông nói nó ở miền chú mô mua ấy à. Dương chạy xoay như rô, tôi ấy bà miền chú mô lân, tọ cầm, tôi ấy bà miền chú mô lân, và dương chạy xoay như rô. Chợ đó đó phil à vây đa dương tôn nóm luôn dương nằm bay rô sụp phẹt mình cô ngay ai khi nát nè trôi bàn dựa chè nóm xoay nhận xua đài tuôn lần ọt bàn buộc tê đòi xa chè lần ọt bàn buộc tê đòi xa lần xùm ra đòi xa lần miên chùm anh ha đòi xa lần miên chùm ngư đó ọt miên ọt sâu miên xua chẳng bàn đây thảo bà sân ọt miên tê ai xăm than ra bà hai chị ọt sâu miên nè lên buộc chẳng alhamdulillah. Đói xa sọc dương nâng chuồn chuồn miền sọc xoắn tập hiệp lọ. Đói xa dương ọt sọc in cắt nâng Allah sông A-ta-la. Dương ọt bà cha nâng Allah sông A-ta-la. Dương thua nâu ở quay đá sông la bạc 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 chìa mùa lưu dương. Hay à, à dương bố hình dương, dương ọt ách đọc sài bàn đói xa Allah sông A-ta-la. Bàn biên bàn tu lòng sổ rõ lại lần sổ đồng bánh mến. Mà xin chì dương đạch ayyama ma'dudat fa man kana minkum maridan aw ala safarin fa iddatum min ayyamin ukhra ຈັ່ງ ថ្ងៃ ក្រោយ ប៉ុន្មាន ថ្ងៃ ដែល យើង ទាំង អស់ គ្នា ដូច ជា អ្នក មាន ជំងឺ រវាង អ្នក ទាំង អស់ ឈឺ បួស អត់ កើត ອຈັ່ງ ក្រោយ ពី យើង សិហັດ វិញ យើង បួស សង ឬ ក៏ យើង មុសាហ្វៀរ យើង ធ្វើ ដំណើរ យើង ធ្វើ ដំណើរ ផ្លូវ ឆ្ងាយ ອຈັ່ງ យើង ស្រាយ បួស យើង ត្រូវ buat song nau penan tengah dah yang dah win. Jang hukum dah dah serai tak atau buat song te atau tua yang banyak niin. Tahu tak wajib buat song win. Anang hukum buat. Cepat ceram song arui nang atau rodam nak serai. Jang mana atau rodam nak serai. Tahu tua yang banyak dong bay song. Yang kemah. Mana yang kemah no dunia ni na. Khmah pernah serai cing. Khmah pernah serai ban. Pajat pia jeng to khmah nong padang masyarakat nong serai ban ni. Daisan napsi. Riêng kluun mena cuy na ban ni. Tapi bah khmah nong pacaban ni. May sengol riêng kluun ayah ban. Boh ruka jumpa ceran trawro dam na serai yang na. Pia jeng to cup tuun tuun ay dam na serai jeng. Pasen jeng nong serai ban. Alhamdulillah jeng nong serai tam. Witi da jeng min semat ke pip. Chẳng đọc nọ sài viên miên phi bài giảng xung rạp dương nọ khỉ. Bạch chẳng cái đôi ba dương rô đọc nọ sài dương nọ sài bán dương cũng ọc sân khâm. Đói xa dương bật đáo là xa dương ọc sân khâm rư coi dương khmác dương sục chất nọ tục ai cùng nô. Cùng nô đu xa dương nâng phi mạch nam tâu mạch nam can đặc cổ. Thông đoàn tịch đọc phi chọn sạp. Đoàn ngay sạp thông bà nạp bà nấy. Bác sái đó sai dương ở rốt đồng lọc sài. Anh chẳng biết dương nó đồng lọc sài hai viên đồng sài xung lạc luôn dương. Dương tọc sài địa bàn. Út thì hò. Dương miên xung mặt là phiếp có đo nâng nông khai xê mà sọc đa bì thằng ngày. Thằng ngày ít nên hay nâng ngày khó mệt. Út thì hò. Xung lạc dương bì thằng ngày. Anh chẳng dương có đo bì thằng ngày. Tết đồng lọc sài dương có đo bàn tiếp dương trâu đồng lọc sài na. Dương trâu đồng lọc sài bằng phi đi ạ. Bằng cà phá rạc. Do co đứa cơ dơ chùm nay ớt ta mùi miskin. Do chùm nay ai nẹ kray kro hộ. Chẳng đồng nó sài với miên xùm hạp dương. Tại bà xin dương ớt sài xeo đứa cơ dương ớt rô đồng nó sài tê. Dương nó tốt cùng nô đu sao tăng ớt nô lực luôn dương. Hay cùng nô tăng ớt ní viên nâng chênh sai pi lê dương ớt chi vật. Còn là ngay dương sạp hai pi lê kì dơ dương tổ đạn hông cú buôn nâng á. Cùng nô tăng ớt nâng chênh mòi. Hay rô nà kì môn đó nì. Chẳng rốt tổ rốt tuôn râm lý gà rốt ạ toàn nè. Tàu ạ ca ạ tuôn râm lý ạ tàu ấy. Bà chẳng tổ rốt tuôn S-A-R-I gà tuôn S-A-R-I ạ tàu đây. Bà chẳng tổ rốt tuôn Ismail ạ tàu dư muối gà tàu ạ ca ạ đây.
Jeng rot ro na ba ni ban pil pachabon ni alau ni pil jeung mien panha roh panha peapen chmuoy chivit robos jeung jeung to rot ro tuon do jeung ro si ban ni mai jeung ro anh ro ni ot ka ro an ro ai dambei ka anang doy khni ba sa pil na jeung ro no dunya ni keu jeung ro dambei suphya mengkol kruosa no leu lokai pil jeung ro samrap roh chivit robos jeung no khnung chivit robos jeung keu jeung ro samrap chivit jeung no thngai anakot keu thngai borolok keu thngai kiyamat ancheng panha robos manuh mneak mneak ai ke khlas da jeung pachom utiho peak pen chmuoy akhirat lan on ban buoh 10 chnam ancheng jeung yo kun mo ma chnam 30 thngai 30 kun 10 man 300 thngai 300 thngai tau ruoch ah da meum ai 300 ថ្ងៃ ਆ ពោះ សੁਨាត់ មាន ធម្មតា ណា ពោះ ពី ឡៅ ទៅ ប្រហែល ដល់ ស្លាប់ ដឹង ចង់ រួញ រួញ ទៀត ណា អញ្ចឹង ចង់ និយាយ ជា ទម្ងន់ អញ្ចឹង យើង ត្រូវ រក ដំណោះ ដោះ ស្រាយ តើ យើង ត្រូវ ទៅ រក ច្រក ណា ដើម្បី ឲ្យ ជីវិត យើង មាន សុភ មង្គល នៅ ថ្ងៃ កិយាមាត បាន ជួយ សង្គ្រោះ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាអាឡា មាន ដោយសារ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាអាឡា មហា មអះ អំពូន មអះ គ្មាន អ្នក ណា សា ទា ជាង អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាទេ Ar-Rahman Ar-Rahim Nek da prachang nang trong Nek da ot sambah yang Nek da bu Allah SWT Oy mien trom sambat chieng yeung ko mien na Da sa Ar-Rahman Ka srol anat srol anh bo trong Tu bai ki trom sambat nang padah sa Padah tek vi yang na ka doi Ko pon tay da sa Allah SWT sa thi Allah SWT pratien chun trom sambat Mien Chuan-chuan bay kelah, bau kelah, hư bau on lah kot ketah Tua na Lan ketah thua mal ibadat do chong krup dah Somyang lah dah chow, buh lah dah chow, sadakah Pan kenal tak kroh, ot mien dah, ot yang Ot yang, ot buh, mien lah to mien, lan no tak kroh Yang mah yang nang tuan Chuan-chuan mien su yung chang Tai kelai nang su ne Dan mien arom chang tro kit lang weng Pial dak Allah Subhanahu wa taala mon ton pratean oy jeung khlai to chi neak mien keu chi sathai ni keu Allah Subhanahu wa taala kupong sralang jeung hai jeung meun neak mien paman neak dal mo sambah yang sunat paroleh chmuoy jeung neak mien paman neak dal mo sambah sdap jeung taklim sam jeung nyi hukum islam neak mien paman neak dal mien pe welia samrap sot qur'an man neak mien man neak Chos tom rom neak da mien dol kumpul mien ro pil dei at ban ro pil ngkoi at ban ro pil hob at ban no ta mien pil na dambei mo sot qur'an mien pil na mo sot qur'an mien pil na mo sdap jeung taklim mien pil na mo dap okom allah subhanahu mien pil na mo dos srai nau rueng bokko rie rie khluon da trop pichom nang allah subhanahu taala allah subhanahu oy jeung mai na ba san jeung yol nang thai rom mdon na Bismillahirrahmanirrahim Alif Lam Mim Bay huruf Alif Lam Mim Bay huruf Mai tatul ban nok knong khai Ramadan ni nok knong muoy huruf 10 nang chai to chi 70 pa la Anjang khnong pe yeung sobot 3 huruf ni yeung totul ban 73 dong ba san chi yeung chaich to chi kun loy dollar 70 dollar 3 dong mai man ha 200 210 dollar 210 dollar ni yo tana tuon yo samrap to chaich no khnong alam barzakh dan alam akhirat Tak bayu roh ah. Jah tumram zalikal kitabu la raiba fi. Man roh. Mal atetik. Enceng pahla robah jeung da trok ban te chup Allah Subhanahu yang chran chidi bomphot. Ko pontae ba sen chi Allah Subhanahu oy jeung mien, prahal chi jeung a mien pil sot te. Mien pil na tuon oi ba lon mok 3 ton 1 pung saom veng phoh nang. Mọ đón lần bà nhập bà nhập thưa ấy xài bùa thì đó Giang nhọp nhọp chụp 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 Chẳng chuôn chuôn bà dưng vô rương tự o vô một kết bị chá rà lăng quên nha Lọ xùm rạp dưng ấy
តែយើងនឹងទោចចិត្តបើសិនណោះអញនិយាយដូចគេទៅអញអត់ធ្វើអញ្ចឹងទេអញធ្វើល្អអញរកពីលសោតអញយកលុយមកសិតកោជាស្រ័យបួសមួយខែអញធ្វើអ្វីអ្វីល្អល្អទាំងអស់អាហ្នឹងយើងនៀតកាលយើងនៅក្របើពេលយើងខ្លាយទៅជាមានអានៀតកាលមុនរត់ទៅបាត់ហើយអីអញទៅធ្វើប៉ះឡើមិនទេអញអត់តន់តទេបាយទៀតផងហ្នឹងញ៉េះដល់ពេលតទេបាយកូនអញទៅម៉ូតូអាថ្មីមួយទៀតមិនបានទិញហ្នឹងនេះយើងវានៅដេញនៅដេញអត់ទេអញ្ចឹងយើងមើលជួនជួនអ្នកធ្វើប៉ះឡើហ្នឹងទោះបីធ្វើបន្តិចក៏ដោយភាគច្រើននៅក្នុងដំណ័យអ្នកដែលក្រីក្រក្រដល់ហើយបាក់ចិត្តដល់ហើយមាន10000ទេប៉ុន្តែឡោះទួនមកកាស់ឲ្យធ្វើប៉ះឡើចង់ញែក5000ទៅដូចបាក់ដល់តែយើងត្រូវដឹងថាអ្វីដែលយើងស្រឡាញ់អាលុយដែលយើងមាន10000ស្រឡាញ់ពិបាកហ្នឹងឯង5000ទៅដើម្បីធ្វើប៉ះឡើប៉ះឡើវាច្រើនឥឡូវយើងគិតចេះមកយើងជឿអ្នកដែលមានតោយមូអ្នកកញ្ញាយកតោយមូវ៉ាន់សួរថាយើងធ្វើអីឆ្ងាញ់អត់សម្រាប់គាត់ជួនគាត់អង្គុយមើលអញ្ចឹងណាគាត់មានអារម្មណ៍ហូបដោយសារគាត់ហូបឆ្ងាញ់យីនឹងទៀតអញ្ចឹងណាគាត់មានអារម្មណ៍ឯងគាត់ផ្ទះគាត់នឹកនឹងចិត្តគាត់ណាហូបកេរីមន់សាច់ឯមន់ណាដែលប៉ះលីងហេលិនហូបសារកេរីសាច់គោមិនចង់ហូបផងគាត់នឹកនឹងចិត្តគាត់ហើយមិនសាហាវអ្នកដែលក្រីក្រមើលអ្នកមីស្គីនយកទៅជាមូមកមិនចាំអីឯងនំប៉័ងលក់ទឹកសេរ៉ូហ្នឹងហើយកលេងពេញណាដល់ម៉ោងនោះឯងគាត់ហេវអញ្ចឹងគាត់មានអារម្មណ៍មួយថាអញបើបានតែនំប៉័ង2ដើមនេះទឹកសេរ៉ូដល់មកថ្ងៃហ្នឹងឃើញទេអញ្ចឹងវាខុសគ្នាបាត់ទៅហើយហើយយើងក៏អញ្ចឹងដែរយើងក៏ឲ្យចូលក្នុងចំណោមអ្នកដែលគិតថាមិនដឹងថ្ងៃហ្នឹងហូបអីថ្ងៃហ្នឹងហូបអីអញវិញរកអីហូបអត់ឃើញនៅសារវាអត់ដឹងហូបអីតែបើសិនណាអញថ្ងៃហ្នឹងមានអីហូបវិញអាហ្នឹងនៅក្នុងចំណោមអ្នកល្អឡើយមានអីហូបថ្ងៃហ្នឹងមកអត់អីពងតេចៀនពងតេចៀនដាក់មីទឹកត្រីប៉ុណ្ណឹងឯងដល់មើលថ្ងៃហ្នឹងមានអីហូបយើងសួរម៉ាក់វាថ្ងៃហ្នឹងមានអីហូបយើងនៅក្នុងចំណោមអ្នកដែលកំពុងតែខ្លាចអល់ឡោះហើយដោយសារយើងពងក្រតែបើសិននៅក្នុងចំណោមអ្នកដែលយើងហូបអីម៉ាក់វាថ្ងៃហ្នឹងអើយអេយ៉ាវែចង់ទិញញុំជើងគោងោសុបមូលអត់កើតទេនោះតូលេងរួចហ្នឹងមានបិណ្ឌហូបអត់កើតអញ្ចឹងយើងចង់ដឹងថាអល់ឡោះសុមតាឡាឲ្យយើងក្រនេះមិនមែនក៏ស្អប់យើងទេជួនជួនក្រនឹងហើយមូលហេតុដែលក្រនឹងហើយដែលមកស្ដាប់ឧកមមកនិយាយសម្បាសយ៉ាងតរវេសសម្បាសយ៉ាងគីយ៉ាមឡៃចូលរួមនៅក្នុងរឿងឧកមអល់ឡោះសុមតាឡាដោយសារអីដោយសារក្រតែបើសិនជាមានមិនដឹងស្មាននឹងនៅណាទេមិនណាម៉ោង2ហ្នឹងមិនដឹងនៅណាទេបើសិនជាមាននៅវល់នៅផ្សារវល់វល់ធ្វើនេះវល់ធ្វើនោះដោយសារដោយសារយើងរវល់ជាមួយការស្វែងរកទុនយ៉ារបស់យើងក៏មិនមែនអល់ឡោះសុំឡាហាមយើងមិនអោយរវល់ជាមួយទុនយ៉ាដែរតែរវល់ក៏មានកម្រិតក៏មានកម្រិតបោះដោយសារយើងត្រូវចែកឲ្យដាច់ថាខ្លួនយើងនេះយាសັດរបស់យើងខ្លួនរបស់យើងត្រូវការហូបចុកត្រូវការផឹកត្រូវការថវិកាត្រូវការចំណាយនេះចំណាយនោះត្រូវការនេះត្រូវការនោះនេះអាមូលនេះអាក្រៅនេះក៏ប៉ុន្តែអារស់រស់យើងនេះរស់ហានីយើងនេះក៏ត្រូវការដែរដូចជាសម្បាសយ៉ាងបួសសូត្រកូរ៉ានហ្ស៊ីគ្រីឡាអ៊ីស្តូហ្វីរុលឡោះវាក៏ត្រូវការអញ្ចឹងដែរក៏ប៉ុន្តែយើងឲ្យវាបន្តិចបន្តួចវាអត់អស់ចិត្តទេអញ្ចឹងយើងត្រូវឲ្យវាអស់ច្រើនដោយសាររូហានីរបស់យើងនេះគឺវាកន្លែងអមតៈគឺកន្លែងថ្ងៃអាខិរាតថ្ងៃអាខិរាតមិនណាថ្ងៃអាខិរាតនេះបើសិនណាជាយើងមានឱកាសយើងចង់រំលឹកពីថ្ងៃអាខិរាតបន្តិចដោយសារថ្ងៃគ្មានអ្នកណាជួយអ្នកណាបានគ្មានអ្នកណាពឹងអ្នកណាបានគ្មានអ្នកណាចែករំលែកអ្នកណាបានគ្មានអ្នកណាធ្វើអីឲ្យអ្នកណាបានគេហៅថាអាឡាំអាខិរាហើយយើងទាំងអស់គ្នាដោយសារយើងស្មានតែយើងរស់នៅឌុនយ៉ានេះអមតៈយើងអសូវគិតអាខិរាជួនបួសចង្អោមួយថ្ងៃពីរថ្ងៃរៀងហេវដាច់ថ្ងៃចង្អោជួនសំយ៉ាងចង្អោរៀងរវល់លីទៅយោតខៀតឬក៏អត់សំយ៉ាងចឹងទៅតែយើងអត់យល់ថាអ្វីដែលយើងលែងចោលនេះសុទ្ធតែជាថាវិការសម្រាប់ចាយនៅថ្ងៃអាខិរាតគឺ
amalan da jeung yo to prae nau alam barzah alam kubur dal ot mien neak na to deik chmuoy jeung mai dai khoeng mien na to deik muoy mneak nau tang pi jeung khoeng mo som bo tuon muoy mai tuon na tuon aing yo lan man alau pi lan slap tuon aing deik do lan ma jop mo nong kubur muoy ne chang sang bo ma tang oh day jeung kdai kon jeung kdai propon kdai tang oh khmien neak na sok chat pek li dambei to nou chmuoy jeung no knong alam kubur ban te chang kalai nang hai jeung trou ta kit khun ai o men ten tha aing trou deik ne ai hai neak da deik chmuoy jeung keu amal soleh robos jeung amal ibadat robos jeung amal bos jeung mai to deik chmuoy jeung na mon men neak na phseing ko deik ban ne hai chok ba amal jeung puh ot ban sambah yang ot ban sai ot ban tong oh vie men ai na to deik chmuoy jeung jeung kalai ni hai buh ni vie keu chi katapakech samra neak muslim lan chang romlek dae chompuh bong oun puh muoy islam tong oh oy nuk oy lek nuk lang veng neak dae ot ban buh គឺត្រូវតែធ្វើយ៉ាងម៉េចដើម្បីគម្រប់ពោះឡើងវិញអ្នកដែលកំពុងពោះនៅសល់20ថ្ងៃជាងទៀតនេះត្រូវតែកុំឲ្យដាច់បើសិនណាអត់មានអ៊ូសូរអត់មានបញ្ហាសុខភាពយើងត្រូវតែពោះឲ្យបានគ្រប់ដោយសារពោះនេះមិនមែនគឺជាការលេងសើចគឺជាកតបកិច្ច for do មកលើយើងទាំងអស់គ្នាត្រូវតែពោះនឹងបើសិនជាយើងជឿថាមានអល់ឡោះស៊ូមហានវតាឡាតែបើចំពោះអ្នកដែលមិនជឿថាមានអល់ឡោះទេវ៉ឡោះវ៉ាឡាំចង់បួសឬមិនបួសគឺគេជាអ្នកសម្រេចដោយខ្លួនឯងតែបើសិនជាយើងជាអ្នកមានជំនឿថាមានអល់ឡោះពិតប្រាកដមានថ្ងៃកិយាម៉ាត់ប្រាកដពិតប្រាកដយើងត្រូវតែបួសនៅក្នុងខែរ៉មឌានជានិច្ចសបាបវាគឺជាហ្វរឌូមិនមែនស៊ុនណាទេមកហ្វរឌូនេះអ្នកដែលអត់បួសគឺឌូសាឌូសានេះគឺអល់ឡោះស្មអាគីបាត់នៅលើលោកីនិងអាគីបាត់នៅថ្ងៃអាគីរ៉ាត់គឺអល់ឡោះដាក់អាហ្សាបឌុនយ៉ាអាហ្សាបអាគីរ៉ាត់រស់អ្នកអត់បួសនោះរស់ដោយវេទនាអល់ឡោះឲ្យជំងឺដោយសារឯងអត់បួសអញឲ្យជំងឺឯងអត់បួសអញឲ្យបញ្ហាសុខភាពឯងឯងអត់បួសអញឲ្យរឿងផ្សេងកើតឡើងដោយសារឯងប្រឆាំងនឹងអញអល់ឡោះថាគាត់ខំបង្កើតយើងគាត់បង្កើតមនុស្សលោកហ្នឹងបង្កើតយើងឲ្យអ៊ីម៉ាននឹងគាត់ឲ្យឲ្យបួសតាមខែរ៉មឌានហើយបួសនេះគឺមិនមែនដើម្បីអល់ឡោះទេគឺដើម្បីសុខភាពយើងផ្ទាល់ហើយដើម្បី sugar សម្រាប់យើងហេតុអីបានយើងអត់បួសអញ្ចឹងយើងត្រូវដាក់ក្នុងខ្លួនយើងឲ្យមានកាតព្វកិច្ចខ្លួនឯងយើងថាអញត្រូវតែបួសវ៉ាយិបលើខ្លួនអញបើអញអត់បួសទេអញគឺឌូសានឹងអល់ឡោះសុបហានវតាឡាហើយអញនឹងទទួលនរកាអល់ឡោះគឺអញទទួលភ្លើងនរកាអល់ឡោះសុបហានវតាឡាអញ្ចឹងយើងត្រូវដាក់ហើយយើងណាសិហាត់កូនចៅរបស់យើងអ្នកដែលយើងស្គាល់អាចណាសិហាត់បានអត់បួសនឹងយើងត្រូវដាស់តឿនប្រាប់គាត់ថាបួសនេះមិនមែនគឺជាការលេងសើចទេហើយបួសនេះគឺជាកតបកិច្ចដែលអល់ឡោះសុបហានវតាឡាហ្វរឌូនៅចំពោះអ្នកដែលមូស្លីមប្រុសឬស្រីពិតប្រាកដនឹងគេហៅថាបួសអញ្ចឹងមិនណាល្ងាចនេះដែរពេលវេលាយើងក៏ឈានចូលមកដល់ហើយលិនក៏មិនវែងឆ្ងាយទៀតដើម្បីកុំឲ្យមីខាត់ពេលវេលាដើម្បីត្រៀមឬក៏រៀបចំអាហារស្រ័យបួសហើយដូច្នេះការរំលឹកបន្តិចបន្តួចរបស់លិនថ្ងៃនេះវាជាមេរៀនជីវិតសម្រាប់យើងទាំងអស់គ្នាហើយបើសិនមានឱកាសក្រោយឬក៏ពេលក្រោយសម្រាប់យើងជួបគ្នាលិននឹងរំលឹកបន្ថែមទៀតនៅកតបកិច្ចអ្នកដែលលែងចោលបួសនឹងគឺត្រូវធ្វើយ៉ាងម៉េចអញ្ចឹងបើសិនណាយើងមានឱកាសយើងនឹងជួបគ្នាម្ដងទៀតហើយនឹងយើងទូអើអំពីអល់ឡោះស៊ុមឡាក្នុងខែរ៉មឌាននេះឲ្យបានច្រើនដោយសារខែដែលអល់ឡោះស៊ុមឡាមកអាមពុនឌូសាតង្អស់ឌូសាគឺអល់ឡោះស៊ុមឡាមកអាមពុននៅក្នុងខែឌូសាខែរ៉មឌាននេះគឺអត់មានឌូសាទៀតទេរ៉មឌានមួយនេះគឺអល់ឡោះស៊ុមឡាអំពុនឌូសាទាំងអស់ចំពោះអ្នកណាដែលបួសអ្នកណាដែលគៀមុឡៃអ្នកណាដែលសម្បះយ៉ាងតរវ៉ាគឺអល់ឡោះស៊ុមឡាមកអំពុនឌូសាទាំងអស់ man som man qama ramadan imanan wa ihtisaban ghufira lahu ma taqaddama min dhanbi អ្នកបួសក្តីអ្នកសម្បះយ៉ាងយប់ឬគេតរវ៉ាក្តីគៀមុឡៃក្តីអល់ឡោះស៊ុមឡានឹងមកអំពុនឌូសាទាំងអស់ដែលវាបានប្រព្រឹត្តកន្លងមកចឹងយើងសូមទាំងអស់គ្នាមីណាដើម្បីអល់ឡោះសម្រាប់អំពូនឌូសាយើងអស់គ្នាក្រែងលោយើងទទួលបានជ័យជំនះនៅលើដុនយ៉ាហើយនឹងជ័យជំនះនៅថ្ងៃបរលោកដល់សារថ្ងៃកិយាម៉ាត់នេះជាថ្ងៃដែលមិនអាចអ្នកណាជួយយើងបានជាថ្ងៃមួយដែលអាសឹកផុតផុតពើតស៊ូជាទីបំផុតពើតសាជាទីបំផុត
ហើយដូច្នេះនៅពេលនេះក្តីលិនក៏សូមអះអំពូនមិនតបបងអូនទាំងអស់បើសិនជាការណាសិហាឬក៏ការដាស់តឿនរំលឹករបស់លិនមានការខុសឆ្គងឬមិនកបបីនេះមកពីហាវ៉ាណាប់ស៊ូរបស់លិនផ្ទាល់ហើយបើសិនណាលិនណាសិហាទៅជាអំពើល្អហើយជាការត្រឹមត្រូវនេះជាការរំលឹកសម្រាប់អ្នកមូស្លីមទាំងអស់ដោយសារអល់ឡោះស្លាបានមានបន្ទូល ដោយសារអល់ឡោះស្លាបានមានបន្ទូលក្នុងអាយ៉ាត់មួយអល់ឡោះស្លាថាការរំលឹកវាគឺជាផលប្រយោជន៍តាន់ហ្វាអ៊ុលមុអ្មីនីនការរំលឹកនេះវាជាផលប្រយោជន៍មិនណោះស្អាតសម្រាប់អ្នកមុអ្មីនទាំងអស់អញ្ចឹងលិនក៏សូមអះមិនតបបងប្អូនទាំងអស់ដែលបានស្ដាប់យកចិត្តទុកដាក់នៅពេលនេះលិនក៏សូមអះអំពូនទាំងអស់គ្នាជាមួយនឹងវ៉ាប៊ីឡាហ៊ីតោហ្វីវលហ៊ីដាយ៉ាអស្សាឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡោហ៊ីវ៉ា